ចង់ទិញឡានអគ្គិសនីត្រូវដឹងរឿងទាំងនេះកុំឲ្យសោកស្ដាយដូចអ្នកជិតខាងរបស់ខ្ញុំបងប្អូនគិតមើលមានលុយទិញឡានអគ្គិសនីយូរហើយប៉ុន្តែអត់ដាច់ចិត្តទិញសោះដោយសារតែស្ដាប់ទ្រឹស្ដីច្រើនពេកចុងក្រោយទិញឡានអគ្គិសនីជិះមានអីសន្សំចាយឥឡូវស្រឡាញ់ឡានអគ្គិសនីដកចិត្តមិនរួចតែម្ដងសូម្បីតែ admin ក៏ admin ប្រើឡានអគ្គិសនីដែរហើយបើនិយាយពី BYD វិញបងប្អូនបាច់បារម្ភទេប្រើប្រាស់ជាមួយនឹងអាគុយ BYD Blade Battery ហើយខ្ញុំបានចុះទៅមើលផ្ទាល់រោងចក្រនៅប្រទេសចិនណាឃើញថាអស្ចារ្យខ្លាំងមែនទែនឥឡូវកុំឲ្យខាតពេលយូរខ្ញុំនាំបងប្អូនមកមើលរថយន្តថ្មីរបស់ BYD គឺ BYD Sea Lion 7ហើយខ្ញុំចោទជាសំណួរទៅបងប្អូនវិញមានលុយខ្ទង់$30,000ជាងតើបងប្អូនទិញរថយន្ត BYD Sea Lion 7នេះអត់ហើយចំពោះរថយន្តនេះបងប្អូនសូមបញ្ជាក់គឺមាន2 option គឺ option Dynamic ដែលគេហៅថា half full ហើយនិង option បាទ premium ដែលគេហៅថា full option ហើយចំពោះការ design វិញបងប្អូនគ្រាន់តែឃើញដឹងថារថយន្តនេះគឺប្លែកស្អាតលក្ខណៈថា sport តែម្ដងហើយលក្ខណៈថាការ design ថ្មីណាបងប្អូនអរគ្នាឥឡូវយើងមកមើលផ្នែកខាងមុខនេះក៏មានលក្ខណៈពិសេសខ្លាំងដែរជាពិសេសទៅលើអំពូលនេះបងប្អូនអំពូលផ្នែកខាងមុខហ្នឹងគឺជាប្រភេទគុជដែលមានមុខងារបិទបើកដោយស្វ័យប្រវត្តិក៏ដូចជាទម្លាក់ far code ដោយស្វ័យប្រវត្តិតែម្ដងហើយមានមុខងារ follow me home ទៀតបងប្អូនអរគ្នាហើយកន្លែងនេះបាទរចនាជាមួយនឹងពណ៌ខ្មៅបែបនេះធ្វើឲ្យរថយន្តវាកាន់តែ sport មានកាមេរ៉ាផ្នែកខាងមុខក៏ដូចជា sensor ផ្នែកខាងមុខចំនួន2គ្រាប់ផងដែរហើយកន្លែង logo BYD ផ្នែកខាងមុខនេះលក្ខណៈថាគេចោះតួរបស់រថយន្តដាក់ logo តែម្ដងបងប្អូនអរគ្នាអញ្ចឹងគឺអត់ងាយរហើបឬក៏របេះទេបងប្អូនអរគ្នាឥឡូវផ្នែកខាងមុខខ្ញុំមានតែប៉ុណ្ណឹងក្រឡេកមកមើលផ្នែកជំហៀងវិញបងប្អូនទាំងអស់គ្នាយ៉ាន់មានការរចនាថ្មីលក្ខណៈ sport ទំហំ19 អ៊ីងហើយចំពោះ ground clearance វិញគឺខ្ពស់បងប្អូនទាំងអស់គ្នាមួយចង្អាមជាងរបស់ខ្ញុំរថយន្តនេះគឺធំបងប្អូនទាំងអស់គ្នាធំខ្លាំងដោយសារជាប្រភេទរថយន្ត SUV 5កៅអីដែលមានមាឌធំហើយធំទូលាយនៅផ្នែកខាងក្នុងផងដែរនេះបងប្អូនមានការរចនាជាមួយនឹង BYD Design ហើយចំពោះការបិទបើកទ្វារវិញគឺមានច្រើនរបៀបខ្លាំងមែនទែនយើងអាចប្រើកូនសោក៏បានប្រើកាត NFC គ្រាន់តែ scan នៅកន្លែងនេះក៏បានហើយនឹងប្រើបាទ BYD app តាមរយៈទូរស័ព្ទដៃរបស់បងប្អូនក៏បានដែរវាពិតជាមានប្រយោជន៍ខ្លាំងមែនទែននៅពេលដែលបងប្អូនប្រើប្រាស់ app តាមរយៈទូរស័ព្ទដៃនេះដោយសារតែយើងអាច lock unlock រថយន្តពីចម្ងាយបានអាចបើកម៉ាស៊ីនត្រជាក់ទុកចោលបានក៏ដូចជាអាចបាទតម្លើងសីតុណ្ហភាពឬក៏បន្ថយសីតុណ្ហភាពរបស់រថយន្តនេះបានដែរហើយនឹងមានមុខងារ vehicle position ដោយសារតែយើងអាចមើល GPS របស់រថយន្តនេះបានណាបងប្អូនទាំងអស់គ្នាឥឡូវចំពោះផ្នែកជំហៀងខ្ញុំមានតែប៉ុណ្ណឹងក្រឡេកមកមើលផ្នែកខាងក្រោយវិញបងប្អូនទាំងអស់គ្នាផ្នែកខាងក្រោយកាន់តែពិសេសដោយសារតែរថយន្តនេះមានការរចនាថ្មីបែប sport លក្ខណៈថាមើលទៅគឺប្លែកដាច់ពីរថយន្តផ្សេងណាបងប្អូនទាំងអស់គ្នាណែមានការ spoiler ពីដំណាក់ឯណោះបាទកន្លែងនេះមួយក៏ដូចជាខាងលើនេះមួយកាងខ្យល់របស់រថយន្តនេះគឺមើលទៅរចនាថ្មីឡូយជួយដល់ប្រព័ន្ធ aerodynamic ផងដែរហើយការរចនា stop ផ្នែកខាងក្រោយនេះក៏ថ្មីស្អាតក្របមើលទៅគឺឡូយកប់សារីតែម្ដងបងប្អូនអរគ្នាដាក់ជាមួយនឹងអក្សរ BYD Touch ហើយនេះបងប្អូនអក្សរ Sea Lion 7បូកជាមួយនឹង logo របស់ BYD លឹបចូលទៅក្នុងតួរបស់រថយន្តតែម្ដងណាបងប្អូនអរគ្នាអញ្ចឹងបើសិនបើចោលចង់កោះអីគឺកោះអត់បានទេបងប្អូនអរគ្នាហើយជាប្រភេទក្លុបបើកអូតូទៀតបងប្អូនអរគ្នាចំពោះគូតខាងក្រោយប្រសិនបើអត់បានមកមើលផ្ទាល់បងប្អូនអត់ដឹងថាធំទូលាយហើយជ្រៅប៉ុណ្ណាទេនេះបងប្អូនអរគ្នាអាចដាក់អីវ៉ាន់បានច្រើនសំខាន់វាអូតូនឹងតែម្ដងបាននិយាយអំពីទំហំរបស់រថយន្តមួយនេះមានបណ្ដោយសរុបរហូតទៅដល់ 4830 មីលីម៉ែត្រទទឹងរហូតទៅដល់ 1925 មីលីម៉ែត្រនិងកម្ពស់រហូតទៅដល់ 1620 មីលីម៉ែត្រហើយគម្លាតកង់មុខក្រោយវិញរហូតទៅដល់ 2930 មីលីម៉ែត្រអញ្ចឹងប៉ុននេះធំហើយខ្ពស់បងប្អូនជីកគ្នា5នាក់មួយទូលាយតែម្ដងតែឥឡូវយើងទៅមើលផ្នែកខាងក្នុងវិញបងប្អូនទាំងអស់គ្នាពេលដែលខ្ញុំចូលមកដល់ផ្នែកខាងក្នុងខ្ញុំមានអារម្មណ៍ថាធំទូលាយហើយងាយស្រួលក្នុងការអង្គុយជាពិសេសពូកស្បែកដែលមានលក្ខណៈថាមើលទៅទន់ងាយស្រួលក្នុងការអង្គុយមែនតើណាបងប្អូនទាំងអស់គ្នាក៏មាន armrest នៅផ្នែកខាងក្រោយនេះផងដែរកន្លែងយើងដាក់កែវទឹកលើសពីនឹងទៅទៀត
có miền bà mà xin được chép phần này hàng còi ní phong đài ok phần này hàng còi nhiều miền phần năng chôn bong bóng lấy dân từ mơ phần này hàng mục từng óc nè các ấy design là cái nắp bài sport hai miền mục nghĩa ô tô tiếng song khang tại mặt đòn là vì năng thời tiết có miền mục nghĩa trò chẹt phong đài hai nghĩa suốt nông ca ủng cười miền mục nghĩa trò chẹt cứ là o miền tên nên về đại dương cái đài non ấy dương bạc mục nghĩa ní máu mà em ca thưa đồng na tới đó ná có ọt bài nhà há đài hai mới này ca đại chấn interior này hàng nóng á mong bồn ở kia cứ ạt khăng tại mặt đòn này screen vinh thống á mong bồn ở kiaแต่เมียนตุ่มโฮมเราโฮตดอดอกปรามจดปรามมวยเองแล้วเป็นทางเตี้ยยังก็อาโรเทตบานในไทยยังอาบ่งวอลบานนั่นนะบางคนออกนี้หายเลินนั่นคือเมียนมุกเงียจิตรานโดยเชียมุกเงียบาตรเจรบอกกับไอแต่งซองคางภายในขังมกก็นำบางคนออกนี้ยังอาจบานใบกลมรัดอ่านนอจังลอยเมนเทนบางคนออกนี้หายแล้วเป็นทางเตี้ยยังอาจชอบจมวยนั่ง Apple CarPlay นั่ง Android Auto บานมาสรัวแต่มาดองหายก็เมียนมุกเงียกล้องใบรอย60 ดีกรีพองได้บางคนอาจเมื่อจุ่มวิ่งรถยนต์แต่มาดองหายเมียนมุกเงียสุวัตเพียบจิตรานได้บากยมเรียบรอบอดเตะโดยสามีนจรานเป็ดหายรถยนต์นี้ก็มีการดีไซน์มาล็อกเซนเตอร์คอนโซลสะอาดเหมือนเต้นแล้วเป็นนั่งเตี้ยมีกันหลายยังไปโจทมอบาไวและชาร์จนั่งตุ่มห่มรอโฮตดอ50 วัตต์แอนนอไปโจทมอบานเลื่อนให้กันหลายนี้ยังอาจดักโทรศัพท์บานมวยเตี้ยจะเกิดเลยบางคนมีการรจนาทำไมสะอาดให้ตู้งี้สรุปนงการปลาให้สอเป็นในกันหลายนี้เว้นคือเชียร์ทริโมดรถยนต์นี้ได้มีรอโฮตดอบ้วนโนมอลเอโก้สโนว์ให้นักสปอร์ตพองได้บางคนออกนี่ให้กันนี้คือยังประตูประทอยสมเลงรถรถยนต์นั่นนะบางคนออกนี่กันนี้คือยังเป็นเชียร์แต่เริ่มมุกเงียมาเส้นตัวเจ๊ดักออโต้ดักเองจังเตอร์ให้เมียนมุกเงียออโต้โฮลก็โดยเชียร์เมียนมุกเงียบัดบลันสปอร์ตมอนิเตอร์พองได้ให้ก็เมียนกันหลายสตาร์ทสต็อปรถยนต์ได้บนใต้จิตตูเตอร์เนี่ยเป็นได้ยังบางทวีโจลเมาส์รถยนต์นี้คือหนังแช่โดยสวายประวัติตามดองบนใต้บางคนจองเป็นรถเว้นคือกรอนแต่จอดบุตรตองมวยนั่งและขณะพิเศษมวยเตี้ยบางคนออกนี่กันหลายดักแก้วตักนี้คือเมียนและกันเจริญเหมือนเต้นโดยซาแต่ยังอาจดักกาวกาแฟหรือก็ดอบตักấyดักเอาเล็บโจตึกนองตายมาดองโดยซาเปคละเวียดตาได้จังการดีไซน์เจริญแบบนั้นคือเงี้ยสรุปนองการดักกาวตักหรือก็ดอบตักไปได้ยังจังเอาเวียเงือบมาเว้นคือบางคนจอดเล็บบุตรตองมวยนี่cho mà đo play công tơ với cứ miền lại cái nạp bị xe bóng bồn ở kia đời xa tại công tơ ní miền tụm hùng thống có đôi chi miền cá design bài đây từ play khẳng mốc cái nào bóng bồn ở kia chẳng cứ giờ nghe sửa nông cá mơ bà bẹ pon chỉ môi nâng công tơ là bươn có đôi chi miền pro pon qua sòng pít cho con thì PMS cùng rật mò nâng cùng rật này cá chi ban rồi bọt mò phong đàiรีไอพนัยขังเลเว้งขยมกันตายสระลังไทยมวยกลุ่มรัตติดโดยซาตายเจียประเภทบาดมโบลกันเจาะได้เมียนเพียบทมตุเลียได้ยังอาจเมื่อแต่สเพียบพนัยขังกลายบานอย่างสรัวตายมาดองให้จุ่มปัวอารามในกาบากบอระบอกขยมเมียนอารามทารถยนต์นี้คือเมียนสับเพียบงี้สรัวนงกาบากบอก็โดยจีบดอนเนพาสกเพียบโดยซาตายรถยนต์อากิสนีบอมปอนดังหายตีมวยคือสรัวจีตีปีคือสตูให้รถยนต์นี้ก็สตูได้บางปอนออกนี่ให้จุ่มในโปรปอนเชิงกราวรถยนต์นี้คือปลาเชียประเภทโปรปอนดับบอลวิสบอลภายในขังมกก็นำบางปอนออกนี้ให้ภายในขังกราวเว้งคือเชียประเภทไฟลิงซัสเพนชั่นยังการเทอร์ดมนาโดยเชียบากเพลหลุมบาเอคืออดเมียนอารามทักคลิงโคลงหรือก็เทอร์เอาเยิงปลกอวดนูเต้บางปอนออกนี่และปีนังเตี้ยไปแต่ขยมบากบอลเพลเจ็ดเพลง่ายขยมตายแต่คนในจิมวยนังตัวระสาบระบอกขยมจะดนตรีไฮสปีกเกอร์ในขนมซีไลอันซาวันนี้เปิดจีลือปีรัวรุนดอมคลังตายมาดองบอมออนออกนี่ไฮไทม์จีมวยนังปลูกได้งี้สรัวขนมกาอ่องกุยกาไอได้เมียนมุกเงียกระดาวตรเจี๊ยไฮนังจงโกดได้เมียนเพียบทูขนมกาบากบอโบกจีมวยนังทริโมดได้ยังอาจบากบอกรุบสถานเพียบเพลย์เตี้ยการเทอร์ดมนาระบอกขยมเพลย์เจ็ดเพลย์ง่ายคือมันเมียนจีปัญหาหนึ่งอุปสรรคเลยอันจัง BYD ซีไลอันซาวันนี้ปราจีมวยนังทมอประเภท BYD เบลดแบตเตอรี่ได้มีปีออปชั่นบางบนออกนี้ประเภทไดนามิกเว้งปราจีมวยนังทมอตุ่มหม71.8 กิโลวัตต์เมาส์ได้อาจบากบอบานรโฮตดอ520 กิโลสำหรับกำลังมอเตอร์สารบระบบออปชั่นไดนามิกนี้คืออาจผลกำลังสารบรโฮตดอ170 กิโลวัตต์និងกำลังរមួរហូតដល់380 นิวตันเมตรឯណោះរីឯកុងទ័រវ៉ាត់ពី0ដល់100 គីឡូម៉ែត្រក្នុង1ម៉ោងចាយពេលតិចបំផុតត្រឹម7.3 វិនាទីតែប៉ុណ្ណោះចំណែក option full ឬក៏ហៅថា premium វិញប្រើប្រាស់ជាមួយនឹងអាគុយទំហំ82
556 គីឡូវ៉ាត់ម៉ោងដែលអាចបើកបរបានរហូតទៅដល់567គីឡូម៉ែត្រឯណោះបងប្អូនទាំងអស់គ្នាសម្រាប់កម្លាំងសរុបរបស់ Option Premium នេះគឺអាចផលិតកម្លាំងសរុបបានរហូតទៅដល់230គីឡូវ៉ាត់និងកម្លាំងរមួលកង់រហូតទៅដល់380 Newton ម៉ែត្រឯណោះរីឯកុងទ័រវ៉ាត់ពី0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងចាយពេលត្រឹមតែ 6.7 វិនាទីតែប៉ុណ្ណោះអ្វីដែលកាន់តែពិសេសសម្រាប់រថយន្តនេះគឺរថយន្តនេះអាច support ជាមួយនឹងការសាកថ្មល្បឿនលឿនរហូតទៅដល់150គីឡូវ៉ាត់ DC Fast Charging និងមានមុខងារ V2L ដែលបងប្អូនអាចទាញភ្លើងពីរថយន្តនេះមកដាំបាយឬក៏ប្រើអគ្គិសនីផ្សេងៗពេលដែលបងប្អូនអត់មានអគ្គិសនីនៅផ្ទះឬក៏បងប្អូនទៅបោះតង់នៅកន្លែងឆ្ងាយៗចំពោះតម្លៃវិញសម្រាប់ Option Dynamic គឺមានតម្លៃ 30000 ជាងហើយសម្រាប់ Option Premium គឺមានតម្លៃ 40000 ជាងសរុបជារួមបងប្អូនអរគ្នាអ្នកជិតខាងក្បែរផ្ទះរបស់ខ្ញុំនឹងក៏ដើរមកនិយាយប្រាប់ខ្ញុំដោយក្តីសោកស្ដាយបំផុតទឹកមុខក្រៀមក្រំបំផុតដោយសារតែគាត់ថាគាត់មិនគួរមើលរំលងរថយន្តអគ្គិសនីជាពិសេស BYD Sea Lion 7 នឹងទេគាត់គួរតែដូរឲ្យបានលឿនជាងនេះបន្តិចដោយសារតែគាត់ដូរហើយគាត់មិនសមចៃបានច្រើនសល់លុយបានច្រើនដោយសារគាត់ថាគាត់បញ្ចូលម្ដងមកពេញចំណាយអស់ត្រឹមតែ$10ជាងប៉ុន្តែគាត់ជិះបានរហូតទៅដល់1អាទិត្យជាងពីកន្លែងធ្វើការមកផ្ទះពីផ្ទះទៅកន្លែងធ្វើការបាន1អាទិត្យជាងហើយគាត់ចាយអស់ត្រឹមតែ$10ជាងហ្នឹងដោយសារតែកាលពីគាត់នៅប្រើចំហេះក្នុងគាត់ចាយមិនតិចជាង$50ទេអញ្ចឹងគាត់ថាគាត់គួរតែដូរឲ្យបានលឿនជាងនេះបន្តិចអញ្ចឹងនេះគឺជាក្តីសោកស្ដាយរបស់អ្នកជិតខាងអ្នកផ្ទះរបស់ខ្ញុំបងប្អូនអរគ្នាចំពោះ BYD Sea Lion 7 នេះឥឡូវមានលក់នៅទីផ្សារប្រទេសកម្ពុជាហើយតាមរយៈ BYD Cambodia អញ្ចឹងប្រសិនបើបងប្អូនចាប់អារម្មណ៍ចង់ទៅទស្សនាអីអញ្ជើញទៅ BYD គ្រប់សាខាតែម្ដងសូមបញ្ជាក់បងប្អូនទាំងអស់គ្នាដែរ BYD Sea Lion 7 នេះមានការធានាទៅលើអាគុយនិងម៉ូទ័ររយៈពេល8ឆ្នាំឬក៏160,000គីឡូឯណោះបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនជិះទាំងមានទំនុកចិត្តអូខេវីដេអូនៃការធ្វើបទបង្ហាញរបស់ខ្ញុំអំពី BYD Sea Lion 7 នៅពេលនេះសន្មតថាដល់ទីបញ្ចប់ហើយជាចុងក្រោយខ្ញុំបាទកាក់ Channel សូមអរគុណសូមគោរពជម្រាបលា